បាទសូមគោរពនឹងជំរាបសួរប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នាដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទក្នុងគណៈពេលនេះដែរខ្ញុំបាទមានព័ត៌មានមួយមានចំណងជើងថាដែលក្តៅក្រុមយុវជនសង្គ្រោះទឹកចំនួនបានចេញបាទមុខសុំទោសជាសាធារណៈក្រោយធ្វើប្រហែលធ្វើឲ្យលោកយាយអាយុ77ឆ្នាំធ្លាក់ពីលើយន្តហោះគឺដោយសារតែបាទមុននឹងចូលទស្សនានៅអត្ថបទព័ត៌មាននេះសូមជួយ Subscribe ព្រោះហើយជួយរំសញ្ញាកណ្ដឹង Like និង Share ដើម្បីនឹងទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃជប៉ុនកាលពីថ្ងៃទី12ខែតុលាឆ្នាំ2019នេះប្រទេសជប៉ុនមានបានទទួលការរងគ្រោះនៅខ្យល់ព្យុះដ៏កំណាចបាទដែលបង្កឲ្យផ្ទះប្រជាពលរដ្ឋជាច្រើនខ្នងបានបាក់ស្រុតរងការខូចខាតនិងបានទឹកចំនួនលិចជាខ្លាំងដែលជាតម្រូវឲ្យប្រជាពលរដ្ឋជាច្រើនលន់បាទលៀនអ្នកបានជម្រះខ្លួនចេញពីតំបន់បានគ្រោះថ្នាក់ដើម្បីរងទីទួលសុវត្ថិភាពជួសូមបញ្ជាក់ថាព្យុះទីហ្វុងបាទគឺជាព្យុះដ៏កំណាចមួយដែលវាយប្រហារប្រទេសជប៉ុនរាប់សិបឆ្នាំមកហើយមកកណ្ដាប់ព្រៀងធ្លាក់បន្តខ្លាំងកំពុងក្នុងរំខានដល់ប្រតិបត្តិការដែលបាននឹងកំពុងប្រតិបត្តិការនៅថ្ងៃទាំងយប់ទាំងថ្ងៃក្នុងការជួយសង្គ្រោះនិងស្វែងរកអ្នកដែលបាត់ខ្លួនជាបន្តទៅនឹងនេះដែរប្រជាពលរដ្ឋកម្ពុជាក៏បានចូលរួមបន់ស្រន់និងចូលរួមរំលែកទុក្ខដល់ប្រជាពលរដ្ឋជប៉ុនដែលបានស្លាប់បាត់បង់ជីវិតនិងទទួលនៅការខូចខាតសម្ផ្ទះសម្បែងបែកបាក់សាច់ញាតិរងការវាយប្រហារពីព្យុះបាទកំណាចបាទខណៈដែលភ្លៀងខ្យល់កំពុងបោកបន្តបោកបាក់ជាខ្លាំងបាទនឹងហើយបានបុកបោកខូចបានធ្វើឲ្យលោកយាយម្នាក់នោះបានបាត់បង់ជីវិតគួរឲ្យសោកស្ដាយមែនទែនបាទចូលរួមលើកទុកទាំងអស់គ្នាបាទបានអត្ថបទព័ត៌មានខ្ញុំបានជម្រាបជូននៅពេលនេះសូមចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា